ឆជើងកឆ្កឆជើងងឆ្ងឆជើងតឆតឆជើងណឆ្នឆជើងកឆ្កឆជើងកឆ្កដាក់ស្រាឆ្កាឆជើងកឆ្កដាក់ស្រាឆ្កេឆជើងកឆ្កដាក់ស្រាឆ្កៃឆជើងកឆ្កដាក់ស្រាឆ្កេឆជើងកឆ្កដាក់ស្រាឆ្កេឆជើងងឆ្ងដាក់ស្រាឆ្ងុឆជើងងឆ្ងដាក់ស្រាឆ្ងុឆជើងងឆ្ងដាក់ស្រាឆ្ងុឆជើងងឆ្ងដាក់ស្រាឆ្ងាឆជើងងឆ្ងដាក់ស្រាឆ្ងើឆជើងងឆ្ងដាក់ស្រាឆ្ងៀឆជើងតឆ្តដាក់ស្រាឆ្តេឆជើងតឆ្តដាក់ស្រាឆ្តេឆជើងតឆ្តដាក់ស្រាឆ្តេឆជើងតឆ្តដាក់ស្រាឆ្តោឆជើងតឆ្តដាក់ស្រាឆ្តៅឆជើងណឆ្នោដាក់ស្រាអំឆ្នំឆជើងណឆ្នោដាក់ស្រាអំឆ្នំឆជើងណឆ្នោដាក់ស្រាអំឆ្នំឆជើងណឆ្នោដាក់ស្រាឆ្នះឆជើងណឆ្នោដាក់ស្រាឆ្នំឆជើងណឆ្នោដាក់ស្រាឆ្នះឆជើងណឆ្នោដាក់ស្រាឆ្នំ